សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំរាល់ថ្ងៃខ្ញុំគឺជាអ្នកលក់ដូរទូរស័ព្ទហើយខ្ញុំក៏ជាជាងទូរស័ព្ទទាំងផ្នែកជួសជុលនិងផ្នែក Program និយាយទៅជារៀងរាល់ថ្ងៃផ្នែក Program ខ្ញុំតែងតែបង្កើតជា Email បង្កើតជា Facebook និង Apple Store ឲ្យភ្ញៀវជារៀងរាល់ថ្ងៃដោយហើយតែងតែប្រាប់គាត់ពីការរីកចម្រើននៃ YouTuber ស្រុកខ្មែរយើងដូចជាតើមិនកាន់ Game តើមិនប្រកបផ្សេងរកឯងខ្ញុំព្រឹកមកឃើញ YouTube របស់យើងមានការចម្រើនខ្លាំងផងគុណជំរាបលាហ្នឹងហើយនៅម្ដុំណាមុនទៅខ្ញុំនៅនេះអាគីខ្ពស់ចេញពីណាចាហ្នឹងអាគីខ្ពស់ចេញពីណាចាចេញពីណាណាកាអូណាឯងធ្វើការណាកាណាចុយលោយមែនអូខេអឺខ្ញុំឥឡូវខ្ញុំនៅម្ដុំភ្នំពេញថ្មីខ្ញុំបាញ់ទៅមកបាទអរិយខ្ញុំជិះទៅនឹងដែរឥឡូវយើងនៅម្ដុំណាកណ្ដាលផ្លូវណាយើងជួបគ្នាបានស្រួលឡើយមានអារម្មណ៍ថាឃ្លៀតណាស់ណាក៏បានខ្ញុំពីរដងហើយដល់ព្រឹកគឺការឡៃក្នុងការខ្ញុំតែចុយយើងសម្រាប់ថា roll intro កាមេរ៉ាបិទញោមមួយចង់គឺអត់ពេលស្មានចិត្តត្រាក់ខ្ញុំទៅឃើញកន្លែងដាំងថ្ងៃនេះវាខុសពីថ្ងៃធម្មតាព្រោះថ្ងៃនឹងម៉ោងវាឡើងមកជុំទៀតបើនិយាយពីដំបូលផ្ទះវិទូលីកាន់ច្រើនជាងម្សិលមិញតិចព្រោះវាអត់ភ្លៀងជីវិតខ្ញុំមិនសុខសบายមែនទេវាមានកលុកក្លិកក្លុចអញ្ចឹងដែរវាអត់កលុកអីធំទេជាលក្ខណៈតិចតួចទេព្រោះជីវិតមិនខាន់ដែរបើយើងឲ្យអាជំងឺតិចតួចឬក៏អាធូលីតិចតួចហ្នឹងមកកលាក់ជីវិតយើងវានឹងខ្លាយទៅជាថ្ងៃនេះខ្ញុំណាត់ជួបទៅហៅបងប្អូនក្រុមហ៊ុន YouTube គាត់នោះមិនដែរខ្ញុំមានរំដាស់គាត់បងប្អូនព្រោះខ្ញុំគិតថា YouTube វាកាត់លុយពីខ្ញុំ YouTube វាកាត់លុយពីខ្ញុំហើយខ្ញុំឲ្យគាត់មើលគាត់ថាអត់កាត់ទេគួរយល់មទេកាន់ជើងរហូតហើយដល់ពេលខ្ញុំថតឲ្យគាត់មើលឃើញលុយប៉ុណ្ណឹងដល់ពេល1ម៉ោង2ម៉ោងក្រោយទៀតលុយកាត់មែនគាត់ក៏នៅតែថាអត់ដែរទៀតអត់ទេពូយល់មទេបើខ្ញុំមានកុំព្យូទ័រធ្វើឲ្យមើលឯណាវិញឆ្ងាយហេតុតែបងប្អូនគេណាក្រុមហ៊ុនគេណាគេកាន់ជើងគេណាយ៉ាប់យ៉ាប់ទាំងញញឹមនេះមិនមែនយ៉ាប់តលតែស្អប់ខ្ពើមទេតែតែគ្នាគេណោះខ្ញុំតាចេះអូខេត្រង ជាកន្លែងដាក់ធៀបស្ដាច់ណោះតាមមើលនេះអញ្ចឹងប្រហែលឆ្នាំមុនគេបានហែធៀបទៅម្ដងឯងហែទៅណាទៅដងតាមមើលនេះធៀបណាគេណោះខ្ញុំភ្លេចហើយកាលហ្នឹងវិញមិនដឹងដែរតែចាំថាមានគេហែហើយឥឡូវហ្នឹងអត់មានធៀបគាត់ហ្នឹងទៀតទេហើយឥឡូវដោះដើមពូទេដើមហ្នឹងមានអីណាដូចជាលក្ខណៈជាក់ជុំទីទៀតអាចដោះខ្ពស់ជាងនឹងហើយរំលឹកពីការងារប្រចាំថ្ងៃទេឥឡូវបលីហៅគាត់កាត់ភ្លើងកំហមអីគេខាតពេលជាងហ៊ានគ្រប់ច្បាប់ទាំងអស់គ្នាតើអូយឆាលីពុតអ
I love you. I'm your fan. Oh my god. ខ្ញុំរៀនថតគាត់បានបរិច្ចាគបរិច្ចាគអីថា donate ជូនណា Charlie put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  You just want attention ดีดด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 ดអូខេអូអូអូបកាក៏បានបាទបកាហ្នឹងមែនអត់ហ៎មិនទៅមើលតែឃើញ2អា2បកាមែនអូខេខ្ញុំមានចាប់អារម្មណ៍ថារដ្ឋសភាមានមុខយៈវិញខ្ញុំអត់ដឹងណាតែមើលឥឡូវឃើញមុខយៈដូចដែរអូច្រឡំមុខយ៉ាមែនមុខយ៉ាមុខងាយបាបឡើយខ្ញុំមុខមុខអីហ្នឹងមុខកាំងនិយាយមុខហ្នឹងមែនហ៊ូមអនរៈកូនខ្មែរចូលទៅនឹងមើលទៅយ៉ាងមិនទៅវិញបកណែលេសៀអេអូពូច្រឡំមិននឹងខាងប៉ោះប៉ោះណាគេនេះប៉ោះបាយ័នណែវ៉ាវចឹងពេលមនុស្សវាយបុកមានពេលវាយបុកមនុស្សច្រើនណែអឺនេះកន្លែងគេបន្ទប់រងចាំបន្ទប់ភ្លើងឯណែនេះកន្លែងអីគេចឹងណារំខានគេតើប៉ណ្ណឹងចុះហេឡូនេះខ្ញុំមកប្រាប់ទៅពីឯងគេគូខ្ញុំនៅក្នុងកន្លែងសៀកក្នុងកន្លែងសៀកបាទនៅក្នុងនោះអ៊ូស្អុយមិនឆ្កែនេះវិញអ៊ូស្កែស្អុយហ្នឹងទៅវាលឹកមិនចូលទៅក្នុងហ្នឹងវិញជូអើខ្ញុំចិត្តចតឡានឲ្យហើយទៅអ៊ូវាមានស្កែនេះមានអឺអ៊ូងប់ដាក់គេម្ចាស់ស្កែខ្មួយតាញោមទៅអត់មើលវាហ្នឹងមានតបៅកន្លែងហ្នឹងមានអីគាត់អូ my godនោះមានតបៅក្បាលបើអីវាលិតឲ្យគ្នាស្អុយតបៅហ្នឹងនៅក្នុងនេះនៅក្នុងចូលសិនឥឡូវចូលហ្នឹងឬក៏ទៅណាចូលមកក្នុងឈប់ចូលខ្ញុំថតឆ្កែមួយសិនចូលយកមកហើយអីអត់មើលចុះបាទអត់មានមើលស្នាមទេមើលតាមខំហ្នឹងមានតែធំទៀតហើយវ៉ាវនឹងខំគ្នាមកមកវាជួយគ្នាណោះដាក់ធំដាក់ចុះអូយមកបងវាចេះហើយណាសំបីស្កាយក៏វាចេះជួយគ្នាដែរវាលឹកតបៅឲ្យមួយនោះបើវាលឹកដល់ចុះញ៉ាក់សាច់អរគុណណាខ្មួយឲ្យប៉ាមើលដាក់ឆ្នាំយោណាចាប់ដៃមួយងេអរគុណសួស្តីបងប្អូន YouTube នេះវាសួរ
អឺជួយជួយបាយនេះនេះបងប្អូន YouTube ហ៎សុខសប្បាយបាទសុខសប្បាយសាក់បងលោកឃ្លានអង្គុយរកកន្លែងហូបសិនណាអូដូចលោកតកែអើយលោកតកែលោកតកែ YouTube YouTube បងប្អូន YouTube មិនធម្មតាណាអូជួយបាយខ្ញុំហើយបងប្អូន YouTube ខ្សែ YouTube ខ្សែ YouTube កាន់ជើងចុះអត់ឲ្យខលលេងកាន់ជើង YouTube ជួយអើយខោមានកបៅដាក់អីទេដាក់តែកន្លែងនេះណាយើងដាក់កាហ្វេកាហ្វេហ្នឹងក៏កាហ្វេខ្មៅណាមែនទេក៏កាហ្វេអីគេកាហ្វេអីក៏បានតែសាំហ្នឹងតែយើងដែរចូលហាងដែរចូលហាងអាមិចតែចូលហាងចាប់ហ្មងក្រោយឆ្វេងស្ដាំទូរស័ព្ទ full full ហើយ fullអូពេញ memory មានថតទេយកមកខ្ញុំកាន់ថតសិនចាំបាញ់ឲ្យជុំជាក់ស្គាល់មែនតើអត់ទេខ្ញុំស្គាល់ជីមកធ្វើការនេះនេះនេះខ្ញុំទៅឃើញច្បាប់ node drone zone វ៉ាលយអូខេអញ្ចឹងបាននេះតែម្ដុំម្ដុំហ្នឹងអត់បានទេម្ដុំខែវិញហ្នឹងបានក៏អត់ទេសុំនិយាយក្នុងពេញសិតសុំអូសុំល្អហ่ะជ័យមិនបងប្អូនចង្វាយខេតក្រុងទៀតអីហ្នឹងគេថាគេថាទៀតហ่ะកាហ្វេច្រើនណាពេលតែចិត្តនឹងបំផុតមាននេះមុខដូចនិនចាឌីបរីដូបរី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 ឌីទេសុំចេញលោកប្រធានជ័យមកចង្វាយក្រុង YouTube ធម្មតាណាញាក់សាច់បាយក្រុង YouTube អូបានទេរហូតអានគាត់បន្តិចទៅស្ដីអឺអឺអឺអេសុខសប្បាយបាទសួស្ដីបងអស់គ្នាបាទនេះពីរអ្នកគាត់ឲ្យគាត់ជួយធ្វើកុំព្យូទ័របន្តិចបាទអូយើងត្រូវសោកខាងបងប្អូន YouTube ទៅណាបងបានឯងកាន់ជើងបងខ្ញុំនិយាយដើមមួយថ្ងៃក្នុងឡានខ្ញុំមិនដឹងថតពីស្អីគាត់ថាគាត់មិនដឹងថតពីអីខ្ញុំឲ្យគាត់សួរបងប្អូនគាត់មើលមិនគេយកលុយខ្ញុំពីលុយខ្ញុំនៅក្នុងនេះបងប្អូនគាត់ YouTube ហ្នឹងសំខាន់ចូល Wi-Fi ទៅណាចូលលុយយើងនៅមុខផ្ទះមិនដាច់ហ៎ហើយគេមិនដឹងថាមុខផ្ទះមិនដាច់មាន Wi-Fi ហ្វ្រី Wi-Fi 24ម៉ោង24ម៉ោងបាទ24ម៉ោងពីរហូតតែសែនសែនអីអង្គុយមុខសួនបែរក្បែរហ្នឹងអត់មាន Wi-Fi ហ្វ្រីតែនៅតែអត់ Wi-Fi ទៀតមកមុខផ្ទះមិនដាច់ចុយមកជួសួនលេងទៅតែខ្ញុំទៅមិនបានលេងម្ដងដែរលឿនគួសមTC Free Wi-Fiជិតអស់ថ្មបាទហើយលេងទេព្រោះបែក
បើចាញ់គេបើចាញ់អត់ស្មោះពីគ្រឿងពីនេះចូលក្នុងដល់ណាជ្រៅអត់ហ្រីមកប្រទេសកម្ពុជាយើងវិញមកពីណាអូស្ត្រាលីអូស្ត្រាលីបងទៅបាន3ខែ3ខែចូលមករលុយបានកប់កប់ហ្មងនេះសួស្តីទៅអូស្ត្រាលីវិញសួស្តីបងប្អូនទាំងអស់គ្នានៅអូស្ត្រាលីអរគុណ sponsor ពូបូននៃហ្វូជាពិសេសក្រុមម៉ារ៉ាហើយនិងពូបារ៉ាហើយនៅនីថា support នៅខាងអនឡាញបងអនឡាញចូលឡើងលុយចូលស្រីៗដើរកាត់គូតឡានលឺតឺតthank you very much បានជួបគ្នាលេងបាទអរគុណសុខសប្បាយសុខសប្បាយតាមអរគុណណាស់អរគុណបាទកូនកាត់ស្អាតណោះមកកូនមកទុកនេះអុយមានអីហូបនេះបងអាយអូទៅគេបងនោះអានេះទាំងអស់គ្នាហ្មងសូឡាបាយញ៉ានេះសាគីបងហ៎ចាំបានផងទៅបាយអូយ៉ាយយ៉ាយយ៉ាយអេអេអេអរគុណThank you.